nhóm xôm cổ rụp nâng chìm riêng xúa, đòi bục máy bóng phốn tặng ọc ní, đai nhìn dùng tam đàn bì ế ẩm ế ở đây thọc máy chìm tiết mệt rầy. Xôm bục máy bóng phốn tặng ọc ní, chua chất bụt tông subscribe, rúa chất bụt tông like nâng xé, đâm bây từ tụt bàn, ăn tập bọt máy chìa riêng rọt ngay. Niên nhóm xôm chún hào ra xa phải chạm ngay, ngay ông kia bày cát khai miệng cho nằm khá chặt vào xa, bột xa khá rách bì bôn pram rồi hốc xa pram mùi. ត្រូវនឹងថ្ងៃទី23ខែមករាឆ្នាំ2023សម្រាប់ពុកម៉ែបងប្អូនដែលចង់ដឹងពីជោគជតារិស័យលៀបសការៈលុយកាក់និងការធ្វើដំណើរថាតើត្រូវធ្វើយ៉ាងណាដើម្បីទទួលបានលៀបជ័យនៅក្នុងថ្ងៃអង្គារនេះនៅពេលនេះនាងខ្ញុំសូមជម្រាបជូនដូចតទៅ ឆ្នាំលៀបសំណាងទាំងបួនមានដូចជាឆ្នាំរោងពងទេវតាប្រុសឆ្នាំមុំីពងទេវតាស្រីឆ្នាំរកាពងយក្សប្រុសឆ្នាំកុលពងមនុស្សស្រីរាសីអលោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែនស្ថានភាពការងារទាំងឡាយរួមទាំងអាជីវកម្មនៅក្នុងពេលនេះមានសភាពល្អប្រសើរលោកអ្នករំពឹងថាទទួលបានប្រាក់ចំណេញជាច្រើនលើសពី10000ដងនៅក្នុងនោះអតិថិជនក៏សុទ្ធតែមានភាពស្មោះត្រង់គាំទ្រលោកអ្នកយ៉ាងពេញទំហឹងចំណែកលោកអ្នកដែលជាបុគ្គលិករ
មយ៉ាងសកម្មក្នុងកិច្ចការងារពីសំណាក់ថ្នាក់លើផងដែរចំណែកលោកអ្នកដែលជាបុគ្គលិករដ្ឋនិងឯកជនទទួលបានការលើកតម្លៃការផ្តល់ឱកាសនិងការអនុញ្ញាតមានការចូលរួមយ៉ាងសកម្មក្នុងកិច្ចការងារពីសំណាក់ថ្នាក់លើផងដែរលើសពីនេះលោកអ្នកទទួលបានការលើសពីនេះនៅក្នុងអនាគតដ៏ខ្លីលោកអ្នកនឹងទទួលបានការដំឡើងឋានៈតួនាទីផងដែរស្របពេលដ៏ល្អប្រសើរនេះសូមប្រយ័ត្នជំងឺដង្កាត់ខ្លះៗលោកអ្នកមានមនុស្សនៅក្បែរមានការជួយទំនុកបំរុងគាំទ្រនិងអនុគ្រោះចំពោះសកម្មភាពការងាររបស់អ្នកខ្លាំងណាស់ប្រសិនបើអ្នកជាអ្នកគ្រប់គ្រងគឺរឹតតែល្អប្រសើរចំពោះការផ្លាស់ប្ដូរស្ថានភាពការងារនិងទីកន្លែងការងារនៅក្នុងថ្ងៃនេះលែងជាបញ្ហាទៀតហើយវានឹងធ្វើបានដោយគ្មានផលរំខាននោះទេឆ្នាំមធ្យមទាំង4មានដូចជាឆ្នាំជូតពងទេវតាប្រុសឆ្នាំថោះពងមនុស្សស្រីឆ្នាំវកពងយក្សប្រុសឆ្នាំចពងយក្សស្រីរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះល្អជាមធ្យមលោកអ្នកអាចធ្វើការអនុវត្តការងារបានទៅដោយគ្មានផលរំខានធំដុំណាមួយដែលបណ្ដាលឲ្យប៉ះពាល់ទៅដល់លទ្ធផលចុងក្រោយនោះទេមនុស្សដែលនៅក្បែរលោកអ្នកក៏សុទ្ធតែអាចជួយជ្រោមជ្រែងរាល់ការរាក់ជ្រៅរបស់អ្នកផងដែរប្រសិនបើអ្នកធ្វើការសហការគួរជ្រើសរើសដៃគូដោយមានការប្រុងប្រយ័ត្ននិងត្រូវមានកិច្ចសន្យាច្បាស់លាស់ភាពធ្វេប្រហែសនឹងក្លាយទៅជាមធ្យោបាយសមស្របដែលឲ្យលោកអ្នកមានផលលំបាកពិបាកដោះស្រាយទៅវិញហោរាសាស្ត្រអាជីពលើកទឹកចិត្តឲ្យលោកអ្នកទទួលខុសត្រូវលើការងារតូចធំដែលស្ថិតក្រោមបន្ទុកសូមកុំពាក់ព័ន្ធនឹងរឿងរ៉ាវរបស់អ្នកដទៃពិសេសរឿងអាស្រូវកំហុសដែលកើតមានឡើងអាចបង្កើតទំនាក់ទំនងនៅក្នុងថ្ងៃនេះជាឥទ្ធិពលផ្ទាល់ទៅលើកិត្តិស័ព្ទរបស់អ្នកសូមកុំពាក់ព័ន្ធនឹងរឿងរ៉ាវរបស់អ្នកដទៃពិសេសរឿងអាស្រូវកំហុសដែលអ្នកអាចនឹងបង្កើតនៅក្នុងទំនាក់ទំនងក្នុងថ្ងៃនេះជាឥទ្ធិពលផ្ទាល់ទៅលើកិត្តិស័ព្ទរបស់អ្នកសូមបំពេញភារកិច្ចជាផ្លូវការដោយមានការប្រុងប្រយ័ត្ននិងខ្លាយជាលក្ខខណ្ឌសមស្របឲ្យលោកអ្នកបញ្ជៀសនៅភាពអវិជ្ជមានធំៗដែលកើតមានឡើងនៅក្នុងថ្ងៃនេះក្រៅពីនេះលោកអ្នកនៅតែទទួលបានភាពជោគជ័យចំពោះការងារនិងមុខរបររកស៊ីខ្លួនបានដោយការខិតខំប្រឹងប្រែងនិងមានភាពអត់ធ្មត់ឆ្នាំធ្លាក់ចុះទាំង4មានដូចជាឆ្នាំឆ្លូវពងមនុស្សប្រុសឆ្នាំខាលពងយក្សស្រីឆ្នាំម្សាញ់ពងមនុស្សប្រុសឆ្នាំមមែពងទេវតាស្រីរាសីអលោកអ្នកនៅក្នុងថ្ងៃនេះស្រុតចុះហោរាសាស្ត្រអាជីពប្រមានដល់សកម្មភាពរបស់លោកអ្នកអាចបង្កគ្រោះថ្នាក់ដល់បុព្វហេតុការងារសូមធ្វើការសម្រេចចិត្តដោយផ្អែកទៅលើហេតុផលមិនមែនធ្វើការទៅតាមអារម្មណ៍នោះទេជាយាមយល់ដឹងពីការងារដែលថិតក្រោមបន្ទុកហើយចំណាយពេលវេលាឲ្យបានសមរម្យចំពោះកិច្ចការងារទាំងឡាយណាដែលមិនស័ក្តិសមនឹងស្ថានភាពវិជ្ជាជីវៈមិនគួរយកពេលទៅចំណាយពេលនោះទេក្រៅពីនេះលោកអ្នកអាចជួបនៅមតិរិះគន់ការមើលបំណាំខ្លះពីបរិស្ថានជុំវិញហេតុដូច្នេះការគ្រប់គ្រងចិត្តនៅក្នុងពេលនេះគឺថិតនៅក្នុងកម្រិតខ្ពស់ទើបមិនបណ្ដោយឲ្យមានផលរំខានក្រៅពីនេះលោកអ្នកអាចនៅមតិរិះគន់ការមើលបំណាំខ្លះពីបរិស្ថាននៅជុំវិញខ្លួនហេតុដូច្នេះការគ្រប់គ្រងចិត្តនៅក្នុងពេលនេះស្ថិតក្នុងកម្រិតខ្ពស់ទើបមិនបណ្ដាលឲ្យមានផលរំខាននៅក្នុងថ្ងៃនេះការខាត់បំផ្នែកហិរញ្ញវត្ថុមានកម្រិតខ្ពស់ខ្លាំងណាស់សូមមានភាពរឹតបន្តឹងក្នុងការប្រើប្រាស់លុយកាក់កុំធ្វើការមិនដាក់ទុននៅក្នុងពេលនេះពីព្រោះវាលើសពីស្ថានភាពដែលមិនច្បាស់លាស់ហើយមនុស្សរួមក្រុមឬដៃគូសហការរបស់អ្នកមិនអាចមានភាពស្មោះត្រង់ក្នុងដំណើរផ្លូវវែងឆ្ងាយនោះទេលើសពីនេះសូមកុំធ្វើឲ្យមិត្តរួមការងាររបស់លោកអ្នកមានភាពភ្ញាក់ផ្អើលពីការសម្រេចចិត្តណាមួយរបស់អ្នកនោះឡើយបើមិនច្បាស់លាស់សូមកុំពាក់ព័ន្ធដាច់ខាតក្រៅពីនេះសូមមានវិន័យសម្រាប់ខ្លួនឯងនិងកិច្ចការងារដែលលោកអ្នកទទួលខុសត្រូវ
Niêng nhóm xôm ở con đọc bộc mai bằng con tượng ở khía đại bán chậm nay pê và lìa miên đầm lái tạm đàn là hào rất sắc và chậm thằng ngày xôm bộc mai bằng con tượng ở khía chưa chơi bật tông subscribe rúa chơi bật tông like nâng xé đầm bay từ tuột bàn át tập bật máy chỉ riêng rồi thằng ngày nơi bên ní niêng nhóm pì e ẩm e ở đây thọc mai xôm ở con xôm chậm ri lìa.